សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយសង្វេកណាជាប់ជើងក្នុងទឹក3ថ្ងៃគ្មានអ្នកណាអាចជួយបានត្រឹមឈរមើលរហូតដល់ផុតដង្ហើមនៅជារៀងរាល់ចុងឆ្នាំប្រជាជនកូឡុំប៊ីតែងតែនឹកឃើញព្រឹត្តិការណ៍ដ៏រន្ធត់ស្លុតមិនអាចបំភ្លេចបានគឺគ្រោះមហន្តរាយផ្ទុះភ្នំភ្លើងដ៏ខ្លាំងសម្បើមក្នុងប្រវត្តិសាស្ត្រដែលបានឆក់យកជីវិតប្រជាជនស្លុតត្រង់ប្រមាណជាង 20,000 នាក់កាលពីជាង30ឆ្នាំមុនគ្រោះធម្មជាតិដ៏មហាគ្រោះថ្នាក់នេះកាន់តែធ្វើឲ្យពិភពលោកក្តុកក្តួលក្នុងចិត្តបន្ថែមទៀតពេលដឹងថាក្មេងស្រីវ័យទៅតែ13ឆ្នាំម្នាក់បានជាប់ជើងក្នុងបំណែកអគារត្រាំទឹករហូតរយៈពេល3ថ្ងៃដែលមិនអាចមានអ្នកណាជួយយកបានរហូតបាត់បង់ជីវិតយ៉ាងអនោចអាធមកុមារីរងគ្រោះខាងលើមានឈ្មោះថាសាន់ឆេសរស់នៅភូមិអាល់មេរ៉ូក្បែរភ្នំភ្លើងដែលបានផ្ទុះនោះហេតុការណ៍នេះបានកើតឡើងនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ1985ដោយកម្លាំងបំផ្ទុះបានបណ្ដាលឲ្យមានភក់រហូតហូរចាក់លើផ្ទះអ្នកភូមិក្នុងល្បឿន6ម៉ែត្រក្នុង1នាទីពេលពលរដ្ឋជាច្រើនបានរិះគន់មន្ត្រីរដ្ឋាភិបាលខ្លាំងៗដែលមិនបានជូនដំណឹងពីគ្រោះថ្នាក់ជាមុននឹងមិនមានវិធានការអ្វីសម្រាប់ការពារប្រជាជនតតែសោះផ្ទះអ្នកភូមិភាគច្រើនសង់តាមផ្លូវភក់ហូរកាត់បានធ្វើឲ្យកម្លាំងភក់ហូរយ៉ាងលឿនបំពុកផ្ទះអ្នកភូមិក្រាំងក្រាំងកុមារីសាន់ឆេសដ៏កំសត់ត្រូវបានទឹកលិចត្រាំកដោយជើងបត់ជាប់ក្រោមទ្វារស៊ីម៉ង់ធ្វើឲ្យគេពិបាកជួយសង្គ្រោះនឹងដៃតតេជាខ្លាំងក្រុមជួយសង្គ្រោះបានទៅដល់កន្លែងកើតហេតុនិងព្យាយាមជួយឲ្យដងខ្លួនកុមារីងើបផុតចេញពីទឹកតែធ្វើមិនបានពួកគេបានកាត់ចង់កាត់ជើងសាន់ឆេសតែមិនមានឧបករណ៍សង្គ្រោះគ្រប់គ្រាន់ព្រោះនឹងមានឈាមហូរច្រើនពួកគេបានដាក់ពោះវៀនកង់ចូលទៅជុំវិញខ្លួនកុមារីដើម្បីការពារកុំឲ្យនាងលិចចូលទៅក្នុងទឹកទោះជាមានរឿងអ្វីកើតឡើងកុមារីសាន់ឆេសបានត្រឹមខំមាត់សង្កត់ចិត្តនៅស្ងៀមមិនផិតភ័យដូចក្មេងដទៃឡើយនាងបានច្រៀងនិងផ្ដល់បទសម្ភាសឆ្លើយឆ្លងជាមួយនឹងអ្នកកាសែតស្ម័គ្រចិត្តម្នាក់ទៀតផងដែរដោយមើលឃើញមិនមានវិធីណាអាចជួយខ្លួនបាននាងស្នើសុំឲ្យក្រុមសង្គ្រោះចាក់ចេញពីនាងទៅសម្រាកនៅផ្ទះវិញចុះព្រោះពួកគេហត់ហើយកុមារីអភ័ព្វដដែលចាប់ផ្ដើមមានទឹកភ្នែកក្រហមជាំខ្មៅបបោមាត់ស្លេកមុខហើមនិងដៃទាំងពីរស្លេកស្លាំងខ្លាំងមែនតែនបន្ទាប់ពីនៅក្នុងទឹកយូរពេកយប់ទី3ឈានមកដល់សាន់ឆេសបានត្រាំទឹកជាង60ម៉ោងហើយក្នុងសភាពកាន់តែខ្សត់ខ្សោយទៅខ្សត់ខ្សោយទៅនាងចាប់ផ្ដើមមានអារម្មណ៍រវើរវាយនិងនិយាយថាខ្លួនប្រកាសជាទៅរៀនខកហើយចំពេលប្រឡងមុខវិជ្ជាគណិតវិទ្យាផងក្រុមអ្នកសង្គ្រោះគិតចង់បូមទឹកចេញតែជើងនាងទាស់ជាប់នឹងទ្វារជាប់ហើយផ្ទះផ្ទៃលិចក៏ធំទៀតទីបំផុតនាងក៏បានបាត់បង់ជីវិតក្រោមការឈរមើលរបស់អ្នកសង្គ្រោះនិងអ្នកកាសែតតែម្ដងគ្រោះមហន្តរាយនេះបានក្លាយជាមេរៀនដ៏សំខាន់សម្រាប់ប្រទេសកូឡុំប៊ីទាំងមូលដែលធ្វើឲ្យរដ្ឋាភិបាលត្រូវបង្កើតក្រុមការងារការពារនិងត្រៀមទុកជាមុនក្នុងការប្រឈមគ្រោះធម្មជាតិផ្សេងៗនៅថ្ងៃខាងមុខទៀតបាទអត្ថបទនេះខ្ញុំបកដកស្រង់ចេញពី Channel សាក់បាទគឺសន្តោសដកស្រង់ចេញពី Morning Press ផងដែរបាទគឺហើយការនេះកើតយូរមកហើយគឺរយៈពេលច្រើនឆ្នាំហើយតាំងពី
ផ្ទុះក្នុងភ្លើងនៅឯប្រទេសកូឡូមប៊ីបាទក្មេងស្រីម្នាក់នេះគឺពិតជារឹងមាំមែនទែនគាត់បានញញឹមស្រែកច្រៀងនិងផ្ដល់បទសម្ភាសន៍ទៅអ្នកផ្សាយទៀតទាំងខ្លួននៅជាប់នៅក្នុងទឹកគឺដោយមិនផិតភ័យតតែសោះតែម្ដងបាទរហូតដល់3យប់គឺនាងបានស្លាប់នៅក្នុងទឹកព្រោះតែមិនអាចជួយសង្គ្រោះបានគឺនៅពេលនោះមិនដឹងថាយ៉ាងម៉េចដែរទើបមិនអាចកាត់ជើងនាងបានព្រោះគ្មានឧបករណ៍គ្រប់គ្រាន់រយៈពេល13ថ្ងៃហើយមិនអាចរកឧបករណ៍មកគ្រប់គ្រាន់បានទៀតបាទក៏ខ្ញុំបាទក៏មិនដឹងថាព័ត៌មានពិតច្បាស់យ៉ាងណាទេគឺខ្ញុំដកត្រង់មកចេញពីគេហទំព័រ Morning Press ផងដែរបាទបើចង់ដឹងព័ត៌មានពុះស្ដារបន្ថែមនឹងមានជាវីដេអូបាទសូមបងប្អូនទាំងអស់ចូលទៅកាន់គេហទំព័រ Morning Press គឺគេអាចទៅមើលព័ត៌មានថ្មីៗហើយនឹងអាចទៅមើលវីដេអូនៅក្នុងព័ត៌មាននេះផងបានដែរបាទនៅពេលនេះ Channel Server ក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា